បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់រាប់អានបាទអញ្ចឹងនៅក្នុងពេលព្រឹកនេះគឺកម្មវិធីវិទ្យាសេដ្ឋកិច្ចរបស់នាយកបាទនេះបាទសូមវិលជួបបងប្អូនសាជាថ្មីគឺនៅក្នុងការធ្វើវីដេអូខ្លីនេះគឺខ្ញុំបាទសូមបដោតជាសំខាន់ទៅលើអសរសាស្ត្រខ្មែរទៅលើចំណេះដឹងអប់រំផ្សេងៗក៏ដូចជាការអប់រំដែលដកស្រង់ចេញពីព្រះពុទ្ធសាសនាហើយនឹងព័ត៌មានពាក់ព័ន្ធនឹងសេដ្ឋកិច្ចការអភិវឌ្ឍពាណិជ្ជកម្មឬក៏គម្រោងអភិវឌ្ឍន៍នានានិងអាចលើកទ្រព្យផងដែរបាទចំណែកក្នុងកម្មវិធីទី1គឺកម្មវិធីអសរសាស្ត្រខ្មែរនេះនៅពេលព្រឹកនេះខ្ញុំបាទសូមលើកយកពាក្យមួយចំនួនដែលមានសារៈប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងពាក្យដំបូងគឺខ្ញុំសូមជូនពាក្យថាសេវាកម្មបាទសេវាកម្មជាពាក្យដែលយើងខ្ចីពីបាលីសរសើរឬក៏ជាពាក្យដែលបាលីសរសើរទាំងនោះគឺវាមកពីពាក្យសេវានិងកម្មៈបាទសេវាគឺប្រែថាការបម្រើការបម្រើការធ្វើឲ្យស្រួលការជួយសម្រួលកម្មៈគឺអំពើអញ្ចឹងសេវាកម្មវាដូចថាអំពើឬទង្វើផ្សេងផ្សេងដែលយើងធ្វើដើម្បីជួយសម្រួលឲ្យអ្វីមួយដូចយើងនិយាយថាសេវាកម្មផ្ទះសំណាក់សេវាកម្មស្ថាគារសេវាកម្មបោកគក់សេវាកម្មសម្អាតសេវាកម្មផ្សេងផ្សេងសេវាកម្មបណ្ណាម័យអីចឹងទៅបាទអញ្ចឹងពាក្យថាសេវាកម្មមានន័យថាការជួយសម្រួលការជួយធ្វើឲ្យស្រួលណាបាទគេថាអញ្ចឹងបានយើងប្រើពាក្យថាបម្រើសេវាកម្មបាទអង់គ្លេសថា service នេះវាមកពីពាក្យ serve ដែលបម្រើឬក៏ប្រើអញ្ចឹងទៅបាទបាទសំជួនពាក្យមួយទៀតគឺខ្ញុំបាទសំជួនពាក្យថាបុគ្គលិកបាទបុគ្គលិកនេះគឺជាពាក្យភាសាបរទេសដែរពាក្យថាបុគ្គលិកនេះមានន័យថាបុគ្គលដែលបម្រើការងារឲ្យស្ថាប័នឲ្យនរណាម្នាក់បាទបម្រើការងារឲ្យស្ថាប័នឬក៏នរណាម្នាក់យើងហៅថាបុគ្គលិកបាទបាទហើយសំជួនពាក្យមួយទៀតគឺពាក្យការិយាល័យបាទពាក្យការិយាល័យជាពាក្យដែលយើងខ្ចីពីភាសាបរទេសបាទពាក្យការិយាល័យគឺវាមកពីពាក្យការៈនិងការិយាល័យបាទការិយៈបាទការិយៈនិងអាអាល័យអាល័យអាល័យគឺទីកន្លែងបាទទីកន្លែងអាល័យអាល័យទីកន្លែងការៈការៈនោះគឺសម្រាប់ដល់ការធ្វើការសម្រាប់ធ្វើការអញ្ចឹងការិយាល័យសម្រាប់ដល់ទីកន្លែងសម្រាប់ធ្វើការបាទដែលភាសាអង់គ្លេសយើងប្រើពាក្យ office ឬក៏ភាសាបារាំង bureau ណា bureau នោះគឺការិយាល័យបាទសម្រាប់ពាក្យមួយទៀតពាក្យបន្តទៀតនេះគឺខ្ញុំបាទសូមជួនពាក្យបាទសូមជួនពាក្យអភិវឌ្ឍបាទសូមជួនពាក្យអភិវឌ្ឍអញ្ចឹងពាក្យអភិវឌ្ឍនេះក៏ជាពាក្យភាសាបាលីដែរយើងទៅសេអទៅថោដាក់សីទៅវជំនោជើងថោបាទឬហើយទៅនឹងណោតនធានបាទអភិវឌ្ឍអភិវឌ្ឍមានន័យថាការធ្វើឲ្យចម្រើនឡើងការធ្វើឲ្យប្រសើរឡើងការធ្វើឲ្យរីកចម្រើនឡើងបាទហ្នឹងហើយគេហៅថាអភិវឌ្ឍបាទខ្ញុំបាទសូមជួនពាក្យមួយទៀតគឺពាក្យមួយទៀតគឺពាក្យសន្តាគារបាទពាក្យសន្តាគារពាក្យសន្តាគារនេះមកពីពាក្យថាសន្តានិងមកពីពាក្យសាំងនិងថានិងអាគារណាសាំងនិងថានិងអាគារអាគារឬអាគារនោះគឺសម្រាប់ដល់ទីកន្លែងសម្រាប់ដល់ផ្ទះសម្រាប់ដល់អីផ្សេងផ្សេងបាទហើយសាំងនឹងថាថាតាមប្រពုពីបលីគឺមានន័យថាឋិតនៅតាំងនៅហ្នឹងហើយអញ្ចឹងសន្តាគារបូករូបបញ្ចុះគេមកបែរថាទីកន្លែងឬក៏ផ្ទះឬក៏កន្លែងដែលផ្ដល់សម្រាប់ជាការនៅជាការស្នាក់នៅជាការនៅឋិតនៅស្នាក់នៅទៅអញ្ច
្ចឹងបានយើងប្រើពាក្យសន្តិភាពគឺសម្រាប់ដល់កន្លែងដែលគេស្ថាបជួលបន្ទប់ស្នាក់នៅគេអញ្ចឹងទៅបាទសន្តិភាពណាបាទបងអង្គនេះខ្ញុំប្រើពាក្យ hotel ជា hotel សន្តិភាពបាទហើយខ្ញុំបាទសូមជូនពាក្យមួយទៀតគឺពាក្យរចនាប័ទ្មបាទរចនាប័ទ្មរចនាប័ទ្មយើងសរសេរររទៅនឹងចណដាក់ស្រាបទៅនឹងថបាទរចនាប័ទ្មវាមកពីពាក្យ2ប័ទ្មគឺវាមកពីពាក្យរចនាហើយនឹងប័ទ្មបាទរចនាមានន័យថាការតាក់តែងការកែច្នៃការសម្រិតសម្រាងការសម្អាតសម្អាងធ្វើម៉េចឲ្យស្អាតឲ្យស្រស់ឲ្យឆាតឆាយឲ្យគេចាប់អារម្មណ៍ឲ្យគេតាក់ទាញអានេះគេហៅថារចនាបាទដល់ពាក្យប័ទ្មណាបាក់ថាបតៈភាសាបាលីនឹងប្រែថាផ្លូវប្រែថាកន្លងប្រែថាដំណើរផ្លូវកន្លងអញ្ចឹងរចនាប័ទ្មគឺផ្លូវឬក៏ដំណើរឬក៏វិធីនៃការតាក់តែងនៃការរៀបចំឲ្យស្រស់ស្អាតឲ្យឆាតឆាយឲ្យគេតាក់ទាញទៅតាមគំនិតណាទៅតាមគំនិតច្នៃប្រឌិតរបស់អ្នករៀបចំនឹងឯងបាទរបស់អ្នកតាក់តែងរៀបចំនឹងឯងបាទបាទចឹងសូមអរគុណច្រើនគឺវគ្គទី1នៃកម្មវិធីវិទ្យាសេដ្ឋកិច្ចនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសរសើរខ្មែរហើយខ្ញុំសូមថ្លែងអរគុណជាជ្រៅដល់អ្នកឧបត្ថម្ភកម្មវិធីគឺក្រុមហ៊ុនអចលនទ្រព្យភ្នំរៀបបាទក្រុមហ៊ុនអចលនទ្រព្យភ្នំរៀបមានលក់ដីឡូនៅតំបន់អភិវឌ្ឍន៍ផ្សេងផ្សេងដូចជាភ្នំរៀបភ្នំសិតនិងនៅផ្លូវបាត់ដង51បាទហើយជាក់ស្ដែងនៅថ្ងៃនេះថ្ងៃទី14ខែកក្កដាឆ្នាំ2019នេះក្រុមហ៊ុនអចលនទ្រព្យអាចនៅត្រប់ភ្នំរៀបនឹងបានធ្វើការសហការជាដៃគូអភិវឌ្ឍជាមួយក្រុមហ៊ុន Victory Land ដើម្បីបើកសម្ពោធណាដើម្បីបើកសម្ពោធដាក់លក់ជាផ្លូវការណានៅជាប់ផ្លូវជាតិបាត់ដង់តែម្ដងនៅភូមិដំណាក់ព្រីងភូមិទំនប់ធំស្រុកបញ្ញាលើខេត្តកណ្ដាលបាទខេត្តកណ្ដាលគឺមានគម្រោងធំណាស់បងប្អូនគឺទំហំដី55ហិកតាដែលមានគម្រោងធ្វើផ្ទះល្វែងគម្រោងធ្វើផ្សារតារាងបាល់ទាត់មានអាមទី8មានគ្លីនិកមានសាលារៀនឯកជនអីចឹងទៅហើយដូច្នេះជាគម្រោងដែលល្អណាជាគម្រោងដែលល្អដែលបងប្អូនអាចទៅមើលដល់ទីតាំងនេះតែម្ដងឬក៏បងប្អូនអាចតាក់ទងមកក្រុមការងារការិយាល័យអចលនទ្រព្យក្នុងរៀបនៅជូវ៉ាណានៅជូវ៉ាអញ្ចឹងបងប្អូនឬក៏អាចតាក់ទងតាមទូរស័ព្ទរបស់ខ្ញុំគឺ086766082ដើម្បីសាកសួរព័ត៌មានលម្អិតឬក៏ដើម្បីទៅដល់ការិយាល័យផងដែរដើម្បីឲ្យក្រុមការងាររបស់យើងជួលនៅគម្រោងនេះជាក់ស្ដែងតែម្ដងមួយទៀតសូមថ្លែងអរគុណដល់ក្រុមហ៊ុនក្រុមហ៊ុនដីឡូថាមនីនៅខាងអង្គស្នូលបាទនៅខាងអង្គស្នូលក្រុមហ៊ុនថាមនីនៅខាងអង្គស្នូលគាត់បានរៀបចំគម្រោងដីជាង3ហិកតាដែលមានជាច្រើនឡូផងដែរនៅខាងអង្គស្នូលដែលទីតាំងរបស់គាត់គឺចុះពីផ្លូវជាតិលេខ4តាមខ្លោងពាជាប់វត្តយុវត្រីមក1គីឡូកន្លះបាទ1គីឡូកន្លះហ្នឹងគឺយើងមកដល់ទីតាំងដីដែលទីតាំងដីរបស់គាត់គឺនៅជាប់នឹងបាទគឺនៅជាប់នឹងផ្លូវរត់បាទជាប់ផ្លូវរត់ហើយផ្លូវរត់នេះគឺបានចាក់ផ្លូវបេតុងចាក់ជាក្រាលបេតុងឲ្យស្រាប់បាទហើយពិសេសនោះគឺក្នុងគម្រោងរបស់គាត់គឺបានរៀបចំក្រាលគេហៅថាសន្ទុះមិនមែនការសន្ទុះគឺរៀបចំប្រព័ន្ធនៅខាងក្រោមហៅថាហេដ្ឋារចនាសម្ព័ន្ធមានប្រព័ន្ធលូមានអូសទយោទឹករត់ចូលហើយនឹងពិសេសគឺបង្គោលភ្លើងបាទហើយខ្សែភ្លើងនោះគឺដាក់ខ្សែភ្លើងមេធំធំតែម្ដងមានក្រុមបច្ចេកទេសផ្នែកអគ្គិសនីដែលជាក្រុមបច្ចេកទេសបកកែគឺមករៀបចំដើម្បីឲ្យបងប្អូនដែលបានទិញដីនៅក្នុងគម្រោងបាក់ថាមរីនេះគឺគាត់ងាយស្រួលនៅក្នុងការតបជាប់ខ្សែភ្លើងនេះគឺគាត់មិនពួយបារម្ភថាពិបាករត់ការភ្លើងឬក៏ពិបាករត់ការទឹកអីចឹងទៅបាទហ្នឹងគឺមានទឹកស្រាប់មានភ្លើងស្រាប់បាទ
ចឹងបងប្អូនចាប់អារម្មណ៍គឺបងប្អូនអាចទាក់ទងមកខ្ញុំតាមរយៈសូលេខទូរស័ព្ទ0866776682បានហ្នឹងហើយហើយលេខខ្ញុំនឹងបង្ហោះនៅខ្ញុំនឹងសរសេរនៅលើនេះបាទនឹងសរសេរនៅលើ Facebook របស់ខ្ញុំនេះបាទមួយទៀតសូមថ្លែងអរគុណដល់សេវាកម្មបណ្ដុះបណ្ដាល Vincraft ដែលមានសេវាកម្មបណ្ដុះបណ្ដាលផ្នែកចាត់ Design កាត់តរូបភាពនិងវីដេអូហើយមានបណ្ដុះបណ្ដាលផ្នែកភាសាក៏ដូចជាជំនាញផ្នែកសិល្បៈនៃការនិយាយឬក៏ជំនាញនៃការគ្រប់គ្រងទីផ្សារនិងការធ្វើផែនការទីផ្សារផ្សេងផ្សេងផងដែរបាទដើម្បីកុំឲ្យខាតពេលតទៅនឹងចំណុចទី2នៅក្នុងកម្រិតអប់រំនេះខ្ញុំបាទសូមលើកយកចំណុចមួយដែលពាក់ព័ន្ធនឹងការអប់រំបាទនឹងការអប់រំគឺនៅក្នុងឱកាសនេះផងដែរគឺខ្ញុំបាទសូមលើកយកការអប់រំណែនាំរបស់ព្រះពុទ្ធជនចាស់តែលោកប្រអងលោកសំដែងថាលោកសំដែងលោកសំដែងថាអយតោម្លងសមុទ្រអយតមេវខតតេជ្រេះកាត់ហើយអំពីដែករមែងស៊ីនៅដែរនៅវិញបាទតាមពិតទៅកម្រិតអប់រំនេះខ្ញុំធ្លាប់បានលើកហើយប៉ុន្តែដល់ខ្ញុំចង់លើកម្ដងទៀតបាទជ្រេះតែកាត់ហើយអំពីដែររមែងស៊ីនៅដែរនៅវិញនេះគឺលោកចង់សំដៅដល់អំពើផ្សេងផ្សេងដែលយើងបានប្រព្រឹត្តដែលយើងបានធ្វើបើសិនជាអំពើនោះជាអំពើល្អគឺវានឹងឲ្យផលមកដល់អ្នកធ្វើនោះគឺផលល្អបាទបានសេចក្តីសុខសេចក្តីចម្រើនមានគេស្រឡាញ់កោតខ្លាចនៅចំពោះតែបើសិនជាអំពើនោះគឺជាអំពើអាក្រក់ផ្សេងផ្សេងក៏វានឹងផ្ដល់ឲ្យបុគ្គលដែលបានប្រព្រឹត្តនៅអំពើអាក្រក់នោះមកវិញនៅផលអាក្រក់វិនិច្ឆ័យអន្តរាយជួបតែសេចក្តីទុក្ខទោសផ្សេងផ្សេងយ៉ាងដែរអំពើអាក្រក់អំពើល្អនេះវាតែងតែដើរទន្ទឹមគ្នាប៉ុន្តែអ្វីដែលសំខាន់នោះគឺយើងត្រូវតែព្យាយាមណាព្យាយាមធ្វើអំពើល្អឲ្យបានច្រើនពេលខ្លះអំពើល្អមិនមែនធ្វើដោយស្រួលទេគឺបងប្អូនត្រូវតែព្យាយាមធ្វើណាព្យាយាមធ្វើឲ្យបានល្អនៅឃ្លាមួយទៀតបងបានសម្ដែងថាបុគ្គលល្អឬក៏មនុស្សល្អធ្វើអំពើអាក្រក់បានដោយលំបាកប៉ុន្តែធ្វើអំពើល្អបានដោយងាយចំណែកឯបុគ្គលអាក្រក់ឬក៏មនុស្សអាក្រក់ធ្វើអំពើល្អបានដោយលំបាកប៉ុន្តែធ្វើអំពើអាក្រក់នោះគឺបានដោយងាយផ្ទុយគ្នាណាហ្នឹងហើយសម្ដៅមានន័យថាមនុស្សអាក្រក់ធ្វើអំពើអាក្រក់ស្រួលធ្វើងាយណាប៉ុន្តែធ្វើអំពើល្អពិបាកពិបាកធ្វើណាអញ្ចឹងដើម្បីឲ្យបានផលល្អដើម្បីបានជាសេចក្ដីសុខសេចក្ដីចម្រើនគឺយើងត្រូវតែប្រព្រឹត្តនឹងធ្វើអំពើល្អយើងមិនធ្វើបាបអ្នកដទៃមិនបោកប្រាស់អ្នកដទៃមិនគេហៅថាធ្វើបាបយាយីអ្នកដទៃទេហ្នឹងហើយជារួមគឺថាយើងរស់នៅក្នុងសង្គមគឺយើងត្រូវមានមេត្តាករុណាមុទិតាមានព្រហ្មវិហារធម៌មានចិត្តសន្តោសប្រោះប្រណីមានការយោគយល់បាទការយោគយល់មានការអត់ឱននិងការយោគយល់នៅទីណាយើងមានសេចក្តីសុខនៅទីនោះបាទសំបីតែការបើកបរណាការបើកបរយើងបើកបរដោយការយោគយល់ឬក៏ការរស់នៅផ្ទះភូមិផងរបងជាមួយឬក៏យើងធ្វើការនៅក្នុងការិយាល័យជាមួយក្នុងក្រុមហ៊ុនជាមួយក្នុងស្ថាប័នក្នុងអង្គភាពជាមួយបើយើងចេះយោគយល់នៅប្រការណាមួយនោះយើងនឹងបានសេចក្តីសុខគឺមានន័យថាអ្នកដែលរួមសហការការងារជាមួយយើងក៏បានសេចក្តីសុខខ្លួនយើងក៏បានសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តបាទដូច្នេះគំនិតអប់រំរបស់ព្រះអង្គដែលបានលើកថាជ្រេះដែលកាត់ហើយអំពីដៃតមេស៊ីនៅដៃនេះវិញនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះបាទចូលដល់ចំណុចទី3ខ្ញុំបាទសូមជូននៅព័ត៌មានសេដ្ឋកិច្ចបាទប៉ុន្តែមុននឹងជូនព័ត៌មានសេដ្ឋកិច្ចនេះដូចដែលបងប្អូនបានដឹងនៅតាមរយៈបណ្ដាញសង្គម Facebook កាលពីម្សិលមិញនៅថ្ងៃទី13គឺថ្ងៃសៅរ៍នេះយើងក៏លើកមើលទៅខាងខេត្តប្រសេនុគឺដឹកនាំដោយឯកឧត្តមអភិបាលខេត្តថ្មីគឺឯកឧត្តមពុជចម្រើនគាត់បានដឹកនាំក្រុមការងារ
ខេត្តហើយនឹងរួមជាមួយបងប្អូនជាប្រដ្ឋយុវជនយុវនារីមានទាំងបរទេសទៀតក៏បានចូលរួមនៅក្នុងការសម្អាតប្រមូលសម្រាមនៅក្នុងទីក្រុងព្រះសីហនុខេត្តព្រះសីហនុជាពិសេសគឺនៅតាមតំបន់ផ្សេងៗនិងតាមតំបន់បាត់ឆ្នេរកន្លែងរមណីយដ្ឋានកន្លែងកំសាន្តរបស់ភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិគឺគាត់បានជួយសម្អាតធ្វើឲ្យបរិស្ថានស្អាតធ្វើឲ្យភ្ញៀវដែលមកទស្សនានៅខេត្តព្រះសីហនុនៅតាមបណ្ដាឆ្នេរឬតាមមាត់សមុទ្រហ្នឹងគឺមានអារម្មណ៍សប្បាយរីករាយខ្លះខ្លះហើយបើតាមរយៈសកម្មភាពតាមរយៈរូបភាពនិងវីដេអូជាក់ស្ដែងដែលបងប្អូនបានធ្វើការ live មកនោះគឺយើងមើលឃើញថាភាពចូលរួមការស្រឡាញ់និងការសហការជាមួយនឹងអាដាមអភិបាលខេត្តនោះគឺថាបងប្អូនរបស់យើងបានចូលរួមសហការខ្លាំងមែនទែនខ្លាំងមែនទែនដើម្បីធ្វើយ៉ាងណាឲ្យខេត្តព្រះសីហនុប្រែក្លាយទៅជាខេត្តដែលមានសម្បត្តិស្អាតស្អាតហ្នឹងហើយបាទមានសម្បត្តិស្អាតស្អាតបាទអញ្ចឹងក្នុងកម្មវិធីវិទ្យាសេដ្ឋកិច្ចជាពិសេសគឺខ្ញុំបាទវាសនាផ្ទាល់តែម្ដងខ្ញុំបាទសូមគោរពនិងកោតសរសើរនៅគំរូដ៏ល្អរបស់អាដាមដែលអាដាមបានដឹកនាំក្រុមការងារថ្នាក់ខេត្តក៏ដូចជាយុវជនយុវនារីនិងបងប្អូនជាប្រដ្ឋហើយមានទាំងខ្មែរមានទាំងបរទេសមានជនជាតិចិនអីជាដើមគឺថាគាត់បានចូលរួមគឺស្រឡាញ់ពេញចិត្តក្នុងសកម្មភាពសម្អាតប្រមូលសម្រាមថែរក្សាទុកមិនឲ្យមានអនាម័យឲ្យមានសុខភាពឲ្យមានសម្បត្តិស្អាតស្អាតនៅក្នុងខេត្តព្រះសីហនុដើម្បីតាក់ទាញភ្ញៀវទេសចរនិងដើម្បីធ្វើឲ្យខេត្តនេះមានមុខមាត់ស្អាតស្អាតដោយដែលធ្លាប់មានពីមុនមកបានហ្នឹងហើយចំណុចបន្ទាប់គឺខ្ញុំបាទសូមផ្សារភ្ជាប់នឹងគំនិតអភិវឌ្ឍនៅថ្ងៃនេះផងដែរគឺខ្ញុំបាទសូមលើកយកថាខ្ញុំបាទសូមដាក់ជាសំណួរថាតើយើងធ្វើយ៉ាងណាដើម្បីឲ្យការអភិវឌ្ឍអាជីវកម្មរបស់យើងបានរីកចម្រើនបាទដើម្បីឲ្យអាជីវកម្មរបស់យើងបានរីកចម្រើនតាមការសិក្សារបស់ខ្ញុំក៏ដូចជាតាមការសិក្សាតាមរយៈមេរៀនផ្សេងផ្សេងជាពិសេសគឺខ្ញុំដកស្រង់ចេញពីលោកគ្រូសោមសបត្តិនិងលោកគ្រូសោមសបត្តិគាត់ជាអគ្គនាយកនៃក្រុមហ៊ុន Campaign ឆ្នាំពណ៌ជាតិណាគាត់ធ្លាប់បានលើកជាច្រើនលើកច្រើនសារហើយគឺដើម្បីឲ្យស្ថាប័នដើម្បីឲ្យក្រុមហ៊ុនដើម្បីអាជីវកម្មរបស់យើងរីកចម្រើនគឺយើងត្រូវតែចេះថែរក្សានិងអភិវឌ្ឍនិងថែរក្សានិងអភិវឌ្ឍថែរក្សាមានន័យថាយើងត្រូវចេះថែរក្សាបុគ្គលិកដែលល្អៗយើងត្រូវចេះថែរក្សាកិត្តិយសនិងកេរ្តិ៍ឈ្មោះក្រុមហ៊ុនរបស់យើងគុណភាពនៃផលិតផលរបស់យើងយ៉ាងណាឲ្យល្អហ្នឹងហើយនឹងយើងថែរក្សាមួយទៀតយើងថែរក្សាអតិថិជនរបស់យើងអតិថិជនចាស់ចាស់ណាអតិថិជនដៃគូឬក៏អតិថិជនចាស់ចាស់ដែលមានស្រាប់ក៏យើងថែរក្សាឲ្យបានល្អហ្នឹងហើយអញ្ចឹងកាលណាយើងឲ្យពាក្យថែរក្សានេះយើងដឹងហើយដូចជាបុគ្គលិកជាដើមដើម្បីថែរក្សាបុគ្គលិកល្អល្អឲ្យបានច្រើនយើងត្រូវចេះលើកទឹកចិត្តយើងត្រូវចេះផ្ដល់កម្លាំងចិត្តយើងត្រូវចេះតម្លើងប្រាក់ខែយើងត្រូវចេះលើកទឹកចិត្តតាមរយៈជាលុយកាក់តាមរយៈជាការសរសើរធ្វើបានសរសើរជាការផ្ដល់កិត្តិយសអីចឹងទៅណាហ្នឹងហើយបាទចំណែកអតិថិជនក៏ដូចគ្នាដែរគឺយើងលើកទឹកចិត្តតាមរយៈការបញ្ចុះតម្លៃតាមរយៈការបើយើងនិយាយតាមចិនណាតាមក្បួនរាប់ស៊ីចិនដូចយើងឲ្យទៅអីអីចឹងទៅណានិយាយខ្លីគឺយើងផ្ដល់ជាអត្ថប្រយោជន៍ឲ្យបានច្រើនដើម្បីឲ្យដៃគូរកស៊ីជាមួយយើងតាមរេប៉ូតាមម៉ួយម៉ួយទៅយកឲ្យបានយកលទ្ធផលរបស់យើងទៅលក់ហ្នឹងគឺគាត់បានផលចំណេញបានកិត្តិយសហើយជីវកម្មរបស់គាត់ដំណើរការទៅល្អអញ្ចឹងគាត់នឹងមានអារម្មណ៍ល្អនឹងការរកស៊ីជាមួយយើងបាទចំណែកឯអាការដែលយើងថែរក្សាណាយើងថែរក្សានឹងអភិវឌ្ឍបាទអភិវឌ្ឍក៏ដូចគ្នាដែរគឺមានន័យថាយើងត្រូវតែបន្ត
ស្វែងរកដៃគូឬក៏មួយលើកអីវ៉ាន់យកអីវ៉ាន់យកតំណែងឬក៏សេវាកម្មរបស់យើងឲ្យបានច្រើនជាងមុនដើម្បីឲ្យការពង្រីកការផលិតនឹងឯការផលិតនឹងការពង្រីកនៅទំហំទីផ្សារណាទំហំទីផ្សារ market size របស់យើងហ្នឹងឲ្យវាកាន់តែធំកាលណាយើងពង្រីកដៃគូរកស៊ីកាលណាយើងពង្រីកអតិថិជនឲ្យកាន់តែច្រើនយើងពង្រីកទីផ្សាររបស់យើងកន្លែងចែកចាយទីតាំងនិងតំបន់ចែកចាយរបស់យើងឲ្យបានកាន់តែច្រើនទៅយើងនឹងទទួលបានប្រាក់ចំណូលកាន់តែច្រើនបើយើងទទួលបានប្រាក់ចំណូលកាន់តែច្រើនយើងក៏បានផលចំណេញកាន់តែច្រើននឹងហើយហើយកាលណាយើងបានផលចំណេញកាន់តែច្រើនយើងពង្រីកសាខាយើងពង្រីកការផលិតហើយយើងក៏ត្រូវការតែជ្រើសត្រូវតែជ្រើសបុគ្គលិកបន្ថែមមានន័យយើងអភិវឌ្ឍកម្លាំងពលកម្មមែន power របស់យើងនឹងកាន់តែច្រើនទៅច្រើនទៅពោលគឺនៅពេលដែលយើងអភិវឌ្ឍធ្វើការអភិវឌ្ឍត្រឹមត្រូវគម្រោងអាជីវកម្មរបស់យើងមានន័យយើងអភិវឌ្ឍទាំងបុគ្គលិកឲ្យបានច្រើនឲ្យបុគ្គលិកមានចំណេះជំនាញកាន់តែស្ទាត់ណាហ្នឹងហើយមិនមែនយើងធ្វើតែបរិមាណគុណភាពក៏យើងត្រូវធ្វើដែរបាទមានន័យថាបុគ្គលិករបស់យើងត្រូវតែមានចំណេះជំនាញច្បាស់លាស់គឺមានន័យថាយើងត្រូវតែបញ្ជូនគាត់ទៅធ្វើការបណ្ដុះបណ្ដាលចូលរួមវគ្គ train អីផ្សេងៗទៅតាមជំនាញរបស់គាត់ណា on the job training យើងធ្វើការបណ្ដុះបណ្ដាលទៅលើជំនាញចំជំនាញរបស់គាត់ធ្វើអីគាត់ជាផ្នែក IT ផ្នែក computer គាត់ផ្នែកអរញ្ញវត្ថុគាត់ផ្នែកទិន្នន័យគាត់ផ្នែក accounting គាត់ផ្នែកផលិតយើងបញ្ជូនគាត់ឲ្យទៅបណ្ដុះបណ្ដាលបន្ថែមឲ្យចំផ្នែករបស់គាត់ណា up the job training ការបណ្ដុះបណ្ដាលមិនចំជំនាញទេប៉ុន្តែពាក់ព័ន្ធនឹងចំណេះដឹងទូទៅឬក៏ពាក់ព័ន្ធនឹងជំនាញផ្សេងៗការអភិវឌ្ឍ leadership ភាពជាអ្នកដឹកនាំឬក៏បំណិនផ្សេងៗដែលយើងអាចបណ្ដុះបណ្ដាលនិងបញ្ជូនគាត់បានឬក៏យើងជួលគ្រូជួលអ្នកជំនាញមកបណ្ដុះបណ្ដាលនៅកន្លែងស្ថាប័ននៅក្រុមហ៊ុនរបស់យើងគឺរដ្ឋបាលហ្នឹងហើយអញ្ចឹងមានន័យថាយើងអភិវឌ្ឍបុគ្គលិកមិនមែនតែអភិវឌ្ឍចំនួនបរិមាណបុគ្គលិកទេគឺយើងអភិវឌ្ឍសមត្ថភាពរបស់ពួកគាត់ឲ្យកាន់តែខ្លាំងឲ្យគាត់មានភាពជំនាញមានស្ទាត់ជំនាញកាន់តែខ្លាំងទៅបាទហ្នឹងហើយហើយមួយទៀតក្រៅពីអភិវឌ្ឍបុគ្គលិកគឺយើងអភិវឌ្ឍដៃគូសហការរបស់យើងឲ្យកាន់តែច្រើនយើងបន្ថែមដៃគូអភិវឌ្ឍរបស់យើងឲ្យកាន់តែច្រើនក្រៅពីយើងបន្ថែមដៃគូរកស៊ីដៃគូអភិវឌ្ឍដៃគូចែកចាយតំណែងផលិតផលសេវាកម្មរបស់យើងកាន់តែច្រើនយើងក៏ត្រូវតែអភិវឌ្ឍនៅកេរ្តិ៍ឈ្មោះរបស់យើងកាន់តែច្រើនមានន័យថាយើងត្រូវតែបង្កើននៃការផ្សព្វផ្សាយបង្កើនយុទ្ធសាស្ត្រទីផ្សារណាបាទពីមុនយើងផ្សព្វផ្សាយតាមស្ថានីយ៍ទូរទស្សន៍តែមួយលើបង្កើនទៅជា2បង្កើនទៅជា3បង្កើនទៅជា4បាទពីមុនយើងមិនតែផ្សព្វផ្សាយតាមរយៈបណ្ដាញសង្គម Facebook តាម page ទេឥឡូវយើងចាប់ផ្ដើមចំណាយលុយ book page ផ្សព្វផ្សាយតាមរយៈ Facebook ទៅចឹងទៅបាទពីមុនយើងមិនតែផ្សព្វផ្សាយតាមរយៈប៉ាណូតូចធំតាមបណ្ដាតូចធំទៅតាមបណ្ដាផ្លូវទីក្រុងតាម stop អីចឹងទៅតាមភ្លើង stop កន្លែងភ្លើង stop តូចធំទេឥឡូវយើងចាប់ផ្ដើមចំណាយអូខេការណាដែលយើងចំណាយទៅលើការផ្សព្វផ្សាយចំណាយទៅលើការធ្វើទីផ្សារកាន់តែធំកាន់តែខ្លាំងតំណែងឬក៏សេវាកម្មរបស់យើងគេកាន់តែស្គាល់កាន់តែល្បីយើងលក់កាន់តែដាច់ជាងមុននោះប្រាក់ចំណូលយើងកាន់តែចូលច្រើនរឿងអីដែលថាជីវកម្មរបស់យើងមិនរីកចម្រើនមិនជោគជ័យបាទអូខេជាងនេះជាគំនិតតាក់ទងនឹងការដែលយើងសួរថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យអាជីវកម្មដើម្បីឲ្យអាការរកស៊ីរបស់យើងរីកចម្រើននិងអភិវឌ្ឍបានបាទចឹងខ្ញុំបាទសូមចូលរួមតែប៉ុណ្ណេះហើយពីកម្មវិធីវិទ្យាសេដ្ឋកិច្ចគឺរៀបចំដោយខ្ញុំបាទវាសនាគឺសូមគោរពថ្លែងអរគុណយ៉ាងជ្រាលជ្រៅម្ដងទៀតដល់បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រកម្មវិធីនេះហើយខ្ញុំបាទសន្យាជួបបងប្អូនជាមួយនឹងវីដេអូខ្លីនៅពេលក្រោយទៀតហើយសូមថ្លែងអរគុណ
ដល់អ្នកឧបត្ថម្ភកម្មវិធីគឺក្រុមហ៊ុនអចិន្ត្រៃយ៍ទ្រព្យសម្បត្តិក្រុមហ៊ុនលោកដីឡូថាមលីនៅខាងអូស្នូលនិងសេវាកម្មបណ្ដុះបណ្ដាលវិនក្រាតបាទហើយសូមគោរពជូនពរដល់បងប្អូនអតិថិជនក៏ដូចជាដៃគូអ្នកឧបត្ថម្ភកម្មវិធីទាំងអស់ឲ្យរកស៊ីទទួលទានមានបានដាក់ចុះដល់ឡើងសំប្រកបតាមសេចក្តីប្រាថ្នាតាមការបងប្រាថ្នារៀងៗខ្លួនចុះបាទហើយសូមជូនពរឲ្យបងប្អូនហ្នឹងមិនគឺថារស់ជីមានកាន់តែមានកាន់តែអភិវឌ្ឍកាន់តែរីកចម្រើនកាន់តែខ្លាំងក្លាកាន់តែបីល្បាញខាងទៀតបាទនឹងហើយពីកម្មវិធីវិទ្យាសាស្ត្រនេះពេលបច្ចុប្បន្នសូមអរគុណសូមគោរពលា